្រួលលោកគ្រូអ្នកគ្រូដែលមានវត្តមានជំនាញនិងសុខស្ដីមិត្តសិស្សទាំងអស់គ្នាខ្ញុំបាទឈ្មោះកំផេងជានិស្សិតផ្នែកបញ្ញាបត្ររងគិលានុបដ្ឋាកឆ្នាំទី3ឆ្នាំទី22នៃសាលាមត្តេយ្យសិក្សាស្ថាប័នពីប្រចាំហើយខ្ញុំក៏ជាតំណាងក្រុមទី4ដែលមានសមាជិក9នាក់ក្នុងការដែលខ្ញុំលើកមកបង្ហាញនេះគឺតំណាងមនុស្សផ្នែក IP ហើយសម្រាប់ការបង្ហាញក្នុងក្រុមគឺមានរយៈពេល30នាទីមកពីទីសម្រាប់ការរៀបចំហើយនឹងទឹកឲ្យដំណើរក្នុងការទីនេះសម្រាប់ស្វាគមន៍លោកសិស្សអស់គ្នានិងតាមទីនេះសម្រាប់ការផ្តល់ព័ត៌មានត្រឡប់ពីលោកគ្រូអ្នកគ្រូពេលបន្តខ្ញុំបានសូមទេពីទឹកសង្ហានេះដល់មនុស្សអិនស៊ីណែតទាំងសូមអរគុណមនុស្សនាំផេនៃពេលបន្តបង្ហាញរឿងពីខ្ញុំជាដំបូងសូមជម្រាបសួរអ្នកគ្រូសិស្សទាំងអស់គ្នានេះខ្ញុំឈ្មោះអិនស៊ីណែតមកពីសាលាជុំសិក្សាស្ថាបត្យកម្មវិទ្យាភូមិយ៉ាងឆ្នាំទី22ធ្វើការបង្ហាញត្រង់ចំណុច1ការប៉ាន់ប្រមាណពេលបង្ហាញរបស់ជាគេបន្តសូមគេបន្តបង្ហាញទៅដល់មនុស្សជាឆេណែលសូមអរគុណសម្រាប់ពលមនិស្សិតអសម័យដែលបានចូលរួមក្នុងកម្មវិធីសំខាន់ៗលោកគ្រូអ្នកគ្រូនិងនិស្សិតទាំងអស់គ្នាដែលមានវត្តមាននៅទីនេះខ្ញុំឈ្មោះយ៉ៃសេនុតមកពីសាលាមជ្ឈមសិក្សាពិដាភូមិសិទ្ធិកំពង់ចាមចំណុចដែលខ្ញុំត្រូវបង្ហាញគឺ 1.2 ការពង្រឹងរូបរាងកាយប្រព័ន្ធសរសាជាកត្តាសំខាន់ទៅឲ្យមិត្តនិស្សិតឈ្មោះបៃតៃផ្កអរគុណអមនិស្សិតយ៉ៃសេនុតដែលបានធ្វើបទបង្ហាញមកឲ្យខ្ញុំជាដំបូងខ្ញុំសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូសួស្ដីមកតាមទាំងអស់គ្នាដែលមានវត្តមាននៅទីនេះញាតិខ្ញុំឈ្មោះតៃសេផ្អជាគ្រានោះញាតិខ្ញុំឈ្មោះតៃសេផ្អជានិស្សិតមកពីសាលាមជ្ឈមសិក្សាស្ថាប័នរដ្ឋភូមិភាគកំពង់ចាមនេះខ្ញុំនាំមកនេះដើម្បីធ្វើបទបង្ហាញតាមចំណុចរោគវិឆ័យថែទាំការធ្វើផែនការថែទាំនិងអន្តរាគមន៍ថែទាំជាកិច្ចបន្តខ្ញុំសូមទេបទបង្ហាញឲ្យមនិស្សិតរឿងពេញឡាយបានសូមអរគុណមនិស្សិតឈ្មោះតៃសីផុសដែលបានទេបទបង្ហាញបន្តមករូបខ្ញុំបាទជាដំបូងខ្ញុំសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូនិងមនិស្សិតទាំងអស់គ្នាខ្ញុំបាទឈ្មោះលឹងពេញឡាយមកពីសាលាមជ្ឈមសិក្សាសុខាភិបាលភូមិទីកំពង់ចាមចំណុចដែលខ្ញុំធ្វើការបកស្រាយបន្តគឺទាក់ទងទៅនឹងរោគវិឆ័យផែតងទី2កិច្ចវិទ្យាកិច្ចបន្តខ្ញុំសូមទេដល់មនិស្សិតឈ្មោះធំភុតស៊ីហុងបាទសូមអរគុណដល់មនិស្សិតលឹងពេញឡាយអ្នកខ្ញុំមែនឬមិនលឺពេញឡាយជំរាបសួរលោកគ្រូនិងអ្នកគ្រូនិងលោកតាទាំងអស់គ្នាខ្ញុំបាទឈ្មោះកុំហស៊ីហងជានិស្សិតឆ្នាំទី3ចំនួនទី22នៃសាលាមជ្ឈមសិក្សាសុខាភិបាលភូមិកំពង់ចាមខ្ញុំមកនេះធ្វើបទបង្ហាញអំពីរោគវិឆ័យថែទាំទី3កិច្ចបង្ហាញរបស់ខ្ញុំត្រូវបានបញ្ចប់សូមទេបទបង្ហាញបន្តជូនដល់មិត្តនិស្សិតឈ្មោះលងមិញទៀងអរគុណដល់មនុស្សក្នុងហុកសេហុនដែលគោលភារកិច្ចនេះមកដល់រូបរាងខ្ញុំជាដំបូងខ្ញុំសូមជម្រាបសួរលោកគ្រូអ្នកគ្រូនិងសួស្ដីមិត្តភក្តិទាំងអស់គ្នាដែលមានវត្តមាននៅទីនេះចំណុចដែលខ្ញុំត្រូវបង្ហាញអរគុណដល់មនុស្សក្នុងហុកសេហុនដែលគោលភារកិច្ចនេះដល់រូបរាងខ្ញុំជាដំបូងខ្ញុំសូមជម្រាបសួរលោកគ្រូអ្នកគ្រូដែលមាននិងសួស្ដីមិត្តភក្តិទាំងអស់គ្នាដែលមានវត្តមាននៅទីនេះឈ្មោះលោកមីងទៀងមកពីសាលាជុំសិក្សាមជ្ឈមសិក្សាសុខាភិបាលភូមិភាគកំពង់ចាមចំណុចដែលនាងខ្ញុំត្រូវបង្ហាញពីចិត្តពីការផ្ដល់ចិត្តទឹកឬក៏ការផ្ដល់ថ្នាំចំណុចបង្ហាញនាងខ្ញុំត្រូវបានបញ្ចប់កិច្ចបន្ទាប់សូមផ្ទេរឲ្យមនិស្សិតសមន្តវឌ្ឍនាបាទអរគុណមនិស្សិតក្នុងទៀងខ្ញុំទូសោជាដំបូងខ្ញុំបានសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូនិងមនិស្សិតទាំងអស់គ្នាដែលមានវត្តមាននេះខ្ញុំបាទឈ្មោះសមន្តវឌ្ឍនាមកជានិស្សិតមកពីសាលាមជ្ឈមសិក្សាសុខាភិបាលភូមិភាគកំពង់ចាមហើយចំណុចដែលខ្ញុំត្រូវឡើងបង្ហាញបន្តគឺ3.2ការអប់រំនិងសុខភាពដែលតាក់ទងកិច្ចបង្ហាញរបស់ខ្ញុំកិច្ចសូមទេភាពកិច្ចបន្តជូនដល់មនិស្សិតឈ្មោះយ៉ងទេអរគុណមនិស្សិតឈ្មោះសំណងរតនាអរគុណតាមលេខអ្នកគ្រូលោកគ្រូ
នឹងមិនទីប៉ាតែមានបទមានបទទីនេះខ្ញុំបាច់ឈ្មោះយកលេខដៃមកពីបណ្ណាមកចូលរបស់ការបខាត់ពិបាកខ្ញុំពីតំណាងខ្ញុំឡើងលេខបង្ហាញត្រង់ចំណុចការវាតម្លៃការវាតម្លៃថែទាំចេញបន្តខ្ញុំសូមបង្ហាញសូមបន្តពីអាចឲ្យមិត្តពិបាកឈ្មោះណាថៃនិយាយទាំងប្រងរបស់ខ្ញុំបាទបាទសូមអរគុណដល់មនុស្សឈ្មោះយកលេខដៃនិងអរគុណដល់ប៉ាតិធម្មនេះដែលបានជួយសហការបកស្រាយយ៉ាងល្អសូមអរគុណដល់លោកគ្រូអូខេអូខេសួរចំនួន5ទីសម្រាប់សម្រាប់បងប្អូនទាំងអស់គ្នាកាលចំនួនរបស់លោកគ្រូចាំបាទយើងថ្ងៃទៅបងប្អូននឹងមានរយៈពេល5ទីទៀតសម្រាប់លោកគ្រូអ្នកគ្រូដើម្បីធ្វើការដល់ព័ត៌មានត្រឹមដល់គ្រូចាំបាទ